មនុស្សប្រុសជោគជ័យឬបរាជ័យអាស្រ័យលើមនុស្សស្រីដែលគាត់ជ្រើសរើសចំណែកឯមនុស្សស្រីបានសុខឬទុក្ខគឺអាស្រ័យលើមនុស្សប្រុសដែលគាត់រៀបការជាមួយជីវិតមនុស្សប្រុសក្រៅតែពីគ្រួសារការសិក្សាការងារគឺភរិយានេះហើយដែលជាចំណែកជំរុញឲ្យអ្នកជោគជ័យឬបរាជ័យដោយពាក្យថានៅពីក្រោយភាពជោគជ័យរបស់មនុស្សប្រុសគឺជាមនុស្សស្រីខ្លាំងពូកែម្នាក់នៅជាមួយដៃគូជីវិតគឺជារឿងសំខាន់ណាស់សម្រាប់ជួយជំរុញដល់ការធ្វើការឬការរកស៊ីរបស់អ្នកជ្រើសមនុស្សស្រីអាចជ្រើសមនុស្សស្រីល្អពិតប្រាកដម្នាក់ជាសំណាងរបស់អ្នកហើយព្រោះនាងនឹងជួយឲ្យអ្នកទទួលបានជោគជ័យយ៉ាងធំធេងនៅក្នុងជីវិតនិងអាចឲ្យអ្នកមានលុយមានមុខមាត់មានកិត្តិយសក្នុងសង្គមថែមទៀតផងចំណែកមនុស្សស្រីវិញអាស្រ័យទៅលើការជ្រើសរើសគូជីវិតគឺផ្ដោតទៅលើសុខទុក្ខសុភមង្គលបើអាចជ្រើសបានមនុស្សល្អម្នាក់ជាគូរួមដំណើរជីវិតនោះនាងក៏នឹងមានក្តីសុខសុភមង្គលតែបើជ្រើសបានមនុស្សប្រុសមិនល្អដូចជាច្រានខ្លួនឯងធ្លាក់ជ្រោះនរកមិនខាននោះទេគឺមានតែទុក្ខសោកក្រៀមក្រំវេទនាផ្លូវកាយនិងផ្លូវចិត្តតែប៉ុណ្ណោះ